សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីថ្ងៃនេះឆានែលស្តេនអាប់របស់យើងខ្ញុំនឹងលើកយកព័ត៌មានដែលតាក់ទងទៅនឹងឌីត្រេកមិនអស់ចិត្តប្រឡាស់នាំគ្នាគ្នារួតគ្នាវាយទៅលើតារារ៉េបវិតខូលដែលអស់30ឆ្នាំកំពុងតែឆានែលស្តេនអាប់របស់យើងខ្ញុំនឹងធ្វើការលោកបាត់ព័ត៌មាននេះបាទព័ត៌មាននេះគឺកំពុងតែកក្រើកខ្លាំងមែនទែនបាទនេះគឺជារឿងមួយដែលកំពុងតែមានភាពក្តៅខ្លាំង ដោយតែប្រិមត្តបានដឹងរួចមកហើយទំនាក់ទំនងរវាងតារារ៉េបវិតខូលឺជាមួយនឹងម្ចាស់បតនារីសក់ខ្លីដែលមានឈ្មោះថាប្រឡាបានប្រឆាគ្នាជាយូរណាស់មកហើយក្រោយមកពេលថ្មីៗនេះក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែតារាជំរៀងប្រឡានិងគ្នាគ្នាបានព្រួតវាយធ្វើបាបដល់តារារ៉េបវិតខូលឺបណ្ដាលឲ្យរងរបួសយ៉ាងដំណំទើបពេលនេះតារារ៉េបវិតខូលឺ បានចេញមុខដាក់ពាក្យបណ្ដឹងទៅតាមផ្លូវច្បាប់នៅក្នុងប្រទេសកម្ពុជាយើងហើយយ៉ាងណាមិញនេះបើយោងទៅតាមការបង្ហោះរបស់ជនរងគ្រោះដែលមានករណី Facebook ឈ្មោះថា Wierd បានធ្វើការរៀបរាប់ឲ្យដឹងថាស្វាគមន៍លោកតារាល្បីៗទាំងប៉ុន្មានដួងនៅខាងក្រោមនេះសូមលោកអញ្ជើញមកតុលាការដើម្បីដោះស្រាយរឿងនេះខ្ញុំនៅរងចាំអ្នកនៅតុលាការមានភស្តុតាងនៅក្នុងរឿងនេះស្អុយជាច្រើនដែលលោកត្រូវចូលខ្លួនកុំគិតវិញឲ្យសោះព្រោះរឿងនេះ បើមិនដោះស្រាយគឺវាជាប់ជាមួយនឹងលោកអស់មួយជីវិតផ្ញើជូនទៅដល់ក្រុមហ៊ុនស្វាតផងដែរកំពុងតែមានវត្តមានតារាយូគុំបាតផ្សាពីលដែលជាបុគ្គលប្រើនៅអំពើហិង្សាដោយចេតនាប្រឆាងនឹងសង្គមបែបនេះនៅក្នុងក្រុមហ៊ុនរបស់ខ្លួនសូមក្រុមហ៊ុនជួយត្រួតពិនិត្យឡើងវិញផងដើម្បីកុំឲ្យមានការប៉ះពាល់ទៅដល់ស្ថាប័ននិងសង្គមប្រទេសជាតិទាំងមូលបាទប្រទេសកម្ពុជាយើងទាំងមូល ចុងក្រោយនេះខ្ញុំពិតជាមានការសោកស្ដាយណាស់ដែលពួកគាត់ជាបុគ្លកម្រូទៅកាន់ក្មេងចំនួនក្រោយដែលប្រព្រឹត្តនៅអំពើហិង្សាដែលសង្គមមិនគ្រប់គ្រងបាទនេះគឺជារឿងមួយដែលធ្វើឲ្យមានការភ័យខ្លាំងមែនទែនមនុស្សស្មានថាតារារ៉េបបាទតារារ៉េបដែលគាត់មានឈ្មោះថាប្រុសឡានោះដែលប្រិមត្តភាកច្រើនតែងតែស្គាល់ឈ្មោះគាត់នេះឯងបាទដែលជាតារារ៉េបហើយគាត់មានទំនាស់ជាមួយនឹងវិតខូលឺរហូតទៅដល់ធ្វើឲ្យវិតខូលឺនឹងមានស្នាមរ
ហើយក៏ជាព័ត៌មានមួយដែលមិនមែនជាគំរូដ៏ល្អសម្រាប់ក្មេងជំនាន់ក្រោយដែរដោយការប្រើនៅអំពើហិង្សាដើម្បីធ្វើការដោះស្រាយនៅបញ្ហាដែលកើតឡើងរវាងគ្នានឹងគ្នានោះបានជាងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel ស្តេនអាមរបស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា